គឺអូនធ្វើខ្លួនជាម្ដាយទាំងដែលអូនជាប្រពន្ធរបស់បងតោះអូនធ្វើខ្លួនជាគ្រូគ្រប់24ម៉ោងទាំងដែលអូនគួរតែធ្វើខ្លួនជាប្រពន្ធរបស់បងតោះខ្ញុំថានេះវាគ្រាន់តែជាហេតុផលចាស់ចាស់របស់មនុស្សប្រុសដែលមានប្រពន្ធចាំតែប៉ុណ្ណោះខ្ញុំធន់ខ្លាំងណាស់ខ្ញុំធន់នឹងការឆ្លងប្រកែកជាមួយនឹងលោកបែបនេះយើងលែងលះគ្នាទៅនឹងមិនចាំបាច់មកឆ្លងប្រកែកគ្នាបែបនេះតទៅទៀតអត់ទេបងមិនព្រមឲ្យអាមទៀននោះមកចំអោយបងជាដាច់ខាតមិនមានអីពាក់ព័ន្ធជាមួយនឹងលោកលីហៀងដែរលោកលីហៀងគឺជាសុភមបុរសគេមិនបានរករឿងលោកនេះចាត់ទុកថាវាសំណាងណាស់ទៅហើយសុភមបុរសមិនចេះរករឿងអញ្ចឹងឯងទៅអូននេះខំរត់ទាំងដណ្ដាបទៅដួមករកបងទាំងព្រឹកដើម្បីលែងតែអញ្ចឹងឯងតាញ៉ាបងមិនព្រមលែងលះជាមួយអូនជាដាច់ខាតតាញ៉ាអូនស្ដាប់បងច្បាស់ណាបងមិនព្រមលែងលះជាមួយអូនជាដាច់ខាតបងមិនព្រមឲ្យអូនរស់នៅជាមួយអាលីហៀងដល់យីស្រួលទេបងមិនព្រមលែងលះជាមួយអូនជាដាច់ខាតអើយហើយនេះពូលោកមកខ្ញុំទៅរឿងប្រទេសខ្ញុំមកគេសោះណាម៉ាអឺឲ្យចាប់អូនគេងហើយអ្ហ៎បាទម៉ាលុចចុះម៉ាកំពុងធ្វើអីម៉ាកំពុងតែរៀបចំឲ្យបានទៅអាមេរិកហ្នឹងណាមកអង្គុយសិនម៉ានេះតាមមកបកកថាឲ្យថាមកប្អូនទៅនៅអាមេរិកដែរនោះមិនបានជាអញ្ចឹងអាកូនបាយយើងទៅទាំងពីរអ្នកទៅហើយទុកប្អូនចាំមិនកើតរួចចប់ទៅខេមរ៉ាពូខេមរ៉ាគេប្រហែលជាត្រឡប់ទៅនៅជាមួយនឹងមីងកញ្ញាគេវិញណាកូនបាត់ចាំបាច់បារម្ភពីពូខេមរ៉ាទេព្រោះពូខេមរ៉ានៅមានខេម៉ានិងខេមរិតដែរណាហើយចុះបើសិនជាពូខេមរ៉ាគាត់មកកអូនគាត់នឹងទៅយកកអូនវិញអត់ម៉ាក់គឺម៉ាក់ក៏មិនដឹងដូចគ្នាដែរស្រេចតែគេទៅណាតែនេះកូនបានសន្យាជាមួយនឹងម៉ាក់រួចហើយណាថាកូនជួយចិញ្ចឹមប្អូនណាបាទណាប៉ុន្តែយកនេះកូនសុំទៅគេផ្ទះតែមានកញ្ញាឯណាមើលបន្តិចមើលថាអ្នកណាគេមកនេះជម្រាបសួរអ្នកមីងចាជម្រាបសួរពីចឹងមកទីនេះបានយ៉ាងម៉េចហ៎កូនអឺខ្ញុំឲ្យលោកពូចំណានជូនមកយប់នេះបងមួយចិត្តគាត់បាត់ថាគាត់នៅគេងទីនេះអូគេងទីនេះហ៎ហ៎បងមួយចិត្តសូមអនុញ្ញាតមីងបងស្បាហើយឯងហើយបងវិចិត្រត្រឡប់ទៅអាមេរិកវិញទៅក្រោយណាម៉ាក់ណាម៉ាក់ឲ្យបងវិចិត្រគាត់គេនៅក្នុងបន្ទប់ខ្ញុំទៅណាវិចិត្រនេះត្រូវត្រឡប់ទៅអាមេរិកអាទិត្យក្រោយវិញហើយអរគុណបាទអ្នកម៉ាក់ណាអូនក៏ទៅជាមួយគ្នាដែរព្រោះតែអីព្រោះអីលោកចង់ដឹងព្រោះថាខ្ញុំមិនស្រឡាញ់មនុស្សប្រុសមុខញីដូចជាលោកលួនបងមានតែមួយព្រិចឡើយជីវិតពីរចង់សួរឈោះសុខបាយនឹងមិនទេត្រូវហើយវាជាការប៉ះហើយ
ពេលនេះបុស្បាគេមកបងយើងចោលហើយកញ្ញាគេក៏លេងលះជាមួយយើងទៀតតើពេលនេះយើងនៅសល់អីទៀតទាំងប្រពន្ធទាំងកូនណៃកាមេរ៉ាគ្នាមិនចង់ជឿសោះណាថាបុស្បាគេទៅពិតមែននោះណែក្រែងគេជឿជាក់ខ្លាំងណាស់មិនចឹងណែក្រែងថាស្នេហារបស់គេទៀតអាចចាប់អីចុះមិនចឹងណែបើគ្មានបុស្បាឲ្យយើងរស់នៅដល់របៀបណាកាមេរ៉ាអីរស់នៅដូចដើមហ្នឹងទៅណែអីមិនបានបាត់បង់អ្វីគ្រប់យ៉ាងឯណាអីនៅមានកញ្ញានៅមានប្រពន្ធនៅមានកូនរបស់អីដែរណាតែវាគឺជារឿងកាលពីមុនកាលពីមុនយើងមិនទាន់មានបុស្បាប៉ុន្តែកញ្ញាពេលនេះក៏ប្រហែលជាមិនមានយើងទៀតដែរហើយយើងក៏មិនដឹងថាកូនរបស់យើងនៅមានយើងទៀតឬក៏អត់អ្នកណាតែដឹងទៅថាយើងមិនសល់អ្វីទាំងអស់ប្រហែលជាមេរៀនសម្រាប់មនុស្សប្រុសសាវ៉ាដូចជាយើងហើយមើលទៅយើងឆ្លាញ់បុស្បាហើយយើងក៏នៅតែឆ្លាញ់កញ្ញាយើងមិនចូលតតែសោះហេតុអីក៏មនុស្សស្រីពីរនាក់នេះមិនអាចរស់នៅជាមួយគ្នាបានហេតុអីទៅវិចិនមិនទាន់ចូលគេងទៀតទេកូនអ្នកមីងអ្នកមីងនៅតែខំអ្នកម៉ាក់ទៀតឬក៏អត់រឿងនេះសោះមីងមិនទាន់ដឹងហើយក៏ឆ្លើយមិនទាន់បានតែក្មួយមិនចាំបាច់គិតច្រើនពេកទេណាព្រោះថានេះគឺជារឿងរបស់ចាស់ទុំអ្នកម៉ាក់ក៏នឹងនាំមកអូនទៅរស់នៅអមឡើយជាមួយនឹងខ្ញុំហើយពេលនេះអ្នកម៉ាក់គាត់កំពុងតែរៀបចំឯកសារទៅរស់នៅទីនោះហើយអញ្ចឹងអ្នកម៉ាក់នឹងទៅនៅអាមេរិកតែម្ដងបាទខ្ញុំសួរគាត់ហើយហើយអ្នកមីងបាទអ្នកម៉ាក់គាត់ទៅរស់នៅទីនោះអ្នកមីងនៅតែខឹងគាត់ទៀតឬក៏អត់វិចិត្រកូនចិត្តនាំកូនកូនទៅអាមេរិកអញ្ចឹងហ៎ពិតមែនទេហើយខ្ញុំទៅក៏គ្មានពាក់ព័ន្ធអីជាមួយនឹងអ្នកណាហើយក៏មិនបានលះបង់អីដើម្បីអ្នកណាដែរគឺខ្ញុំទៅដើម្បីខ្លួនឯងបាក់ក្នុងចិត្តហើយ
ហើយតែនាងទៅដើម្បីខ្លួនឯងនោះអូឌីណាខ្ញុំពិតជាអរគុណលោកខ្លាំងណាស់ណាដែលលោកមានបំណងល្អជាមួយនឹងបងខេមរ៉ាប៉ុន្តែខ្ញុំគិតថាលោកមានបំណងអាក្រក់មកលើខ្ញុំច្រើនអូមែនខ្ញុំសូមប្រាប់លោកមួយចំណុចណាបើសិនជាខ្ញុំមិនបានឆ្លងគ្នាជាមួយនឹងបងខេមរ៉ាក៏ខ្ញុំគ្មានថ្ងៃឆ្លងលោកព្រោះតែអីព្រោះអីលោកចង់ដឹងព្រោះថាខ្ញុំមិនឆ្លងមនុស្សប្រុសមុខញីដូចជាលោកអ្នកម៉ែទៅថាតកតំទៅទៅណាមកអរគុណហ្នឹងកូនអ្នកម៉ែថ្ងៃនេះកូននឹងផ្អែកសារដើម្បីទៅរស់នៅអង់គ្លេសវិញណាម៉ែនេះអ្នកម៉ាក់ស្រេចចិត្តហើយណាសម្រាប់ចិត្តលើកូនទៅចោះបោះបាគេក៏ប្រាប់ដែរថាគេនឹងនាំកូនទៅនៅអាមេរិកលោកសំណាងមានផ្ទះនៅទីនោះបោះស្បាគេប្រហែលជាមិនលំបាកនោះទេពេលវេលាដើរលឿនណាស់រឿងរញ៉េរញ៉ៃក៏កន្លងផុតទៅហើយដែរចំណែករឿងរបស់យើងវានឹងកំកន្លងផុតទៅដែរមែនទេកូនចាបានហើយអ្នកម៉ែរឿងគ្រប់យ៉ាងវានឹងកន្លងផុតដែរខ្លួនឯងព្រឹកចុះរឿងកូនជាមួយនឹងម៉ាក់ទទួលស្គាល់ហើយព្រោះម៉ាក់ដឹងថាជីវិតរបស់មនុស្សយើងវាមិនមានអ្នកណាបរិបូរគ្រប់បែបយ៉ាងនោះទេមុនដំបូងម៉ាក់គិតថាលោកប៉ារបស់កូនគឺជាមនុស្សប្រុសមានគ្រប់បរិបូរល្អបំផុតប៉ុន្តែទីបញ្ចប់វាមិនមែនដដែលអ្នកម៉ាក់អ្នកម៉ាក់ធ្វើចិត្តសប្បាយចិត្តនេះដូចកូនប្រាប់អ្នកម៉ាក់អញ្ចឹងថារឿងគ្រប់យ៉ាងវាកន្លងផុតដោយខ្លួនឯងណាអ្នកម៉ាក់សុំបីតែរឿងកូនឲ្យនឹងផាន់ណាអញ្ចឹងហ៎ចាអ្នកម៉ាក់រឿងគ្រប់យ៉ាងវានឹងកន្លងផុតដោយខ្លួនឯងអ្នកនាងដាវិកាគឺអូនតបតែទទួលបានដំណឹងថាបងប្រឡងជាប់ហើយតបអូនត្រកបងនៅកន្លែងការងារតែគេប្រាប់ថាបងមកលើជួយពីការងារហើយតបអូនមករកបងនៅទីនេះអ្នកនាងដាវិកាគឺអូនទទួលបានការងារថ្មីនៅឯលន់ដុនហើយណាផាណាហើយអូននៅនៅអ្នកម៉ាក់ទៅនៅទីនោះអ្នកម៉ាក់គាត់នឹងបានទទួលបរិយាកាសថ្មីថ្មីផងដែរហើយអ្នកម៉ាក់គាត់នឹងអាចផ្លេចរឿងអាក្រក់អាក្រក់នៅទីនេះផងដែរណាអឺរួចចុះបងគិតតើនៅឯណាដែរខ្ញុំត្រូវទៅនៅឧត្តមមានជ័យព្រោះខ្ញុំត្រូវបានចាត់តាំងជាសេវាស្រុកនៅទីនោះហើយខ្ញុំនឹងធ្វើដំណើរថ្ងៃច័ន្ទនេះហើយអូនជួយត្រេកអរបងផងនេះនៅទីផតបងក៏ទួបានតាមក្តីសម័យរបស់បងតែបងតែតែសម័យថាជីវិតរបស់បងនឹងល្អអស់មួយជីវិតនោះអីហើយពេលនេះបងក៏ពងតែទួបានវាហើយណាផាន់ណាហើយជាយើងមិនបានជួបគ្នាទីទេតែយើងក៏ធ្វើរឿងល្អល្អជាមួយនឹងគ្នាច្រើនដែរនោះអី
គឺយើងនឹងចងចាំគ្នាអស់មួយជីវិត